មួយនេះល្អបំផុតសម្រាប់មេស៊ីបើចាកចេញពីបាសេឡូណា Lionel Messi បានជួបជាមួយនឹងលោក Ronaldo អ៊ីមែនកាលពីថ្ងៃប្រហ័សដើម្បីពិភាក្សាពីអនាគតរបស់ខ្លួននៅបាសេឡូណាប៉ុន្តែយ៉ាយ៉ាធឿជឿជាក់ថាប្រសិនបាក់ខ្សែប្រយុទ្ធអាសងទីនរូបនេះចាកចេញពីទឹកដី Camp Nou រួចគេមានភាគរយខ្ពស់ក្នុងការចូលរួមជាមួយ Manchester City ជាង Inter Milan Messi មានទំនាក់ទំនងក្នុងការផ្ទេរចេញពីក្លឹបកាត់តាឡាន់បន្ទាប់ពីពួកគេត្រូវរងបរាជ័យយ៉ាងអាម៉ាស់ទល់នឹងបាយឺនមូនិចដោយលទ្ធផល8ទល់នឹង2នៅក្នុងវគ្គ8ក្រុមចុងក្រោយអឺរ៉ូប៉ាលីកហើយទល់ដែលធ្លាប់លេងរួមក្រុមជាមួយម្ចាស់ពានបាឡូនឌីអ័រ6សម័យកាលនៅបាសេឡូណាយល់ឃើញថារូគេនឹងជួបស្ថានភាពប្រសើរប្រសិនបើផ្ទេរមកកាន់ក្លឹបមែនស៊ីធីចូលបាននិយាយថាខ្ញុំគិតថាប្រសិនបើគេត្រូវតែចាក់ចេញពីបាសេឡូណាមេស៊ីនឹងមកកាន់ Manchester City Manchester City មានលុយជាច្រើនដើម្បីទិញរូគេហើយបាននិយាយឲ្យត្រង់ទៅមានតែក្លឹបមួយចំនួនតូចប៉ុណ្ណោះនៅ Premier League ប៉ុន្តែអាចមានលទ្ធភាពទិញយករូគេបានតាមស្មើកំណត់ត្រាមួយរបស់ Cristiano Ronaldo នៅក្នុងការប្រកួតពានរង្វាន់អឺរ៉ុបរ៉ូមីឡូលូកាលូបានបង្កើតប្រវត្តិសាស្ត្រតខ្លួនអំឡុងការប្រកួតអេរ៉ូផាលីកវគ្គផ្ដាច់ព្រាត់ទល់នឹងក្រុមស៊ីលវីឡាដែលកំណត់ត្រានេះធ្លាប់បានធ្វើសម្រេចដោយគ្រីស្ទីណូរ៉ូណាល់ដូខ្សែប្រយុទ្ធសញ្ជាតិបែលស៊ិកដែលបានចាក់ចេញពីទឹកដីអូត្រេនហ្វតមកចូលរួមជាមួយអិនធើមីឡានកាលពីរដូវក្រោយឆ្នាំមុនបានបង្ហាញទម្រង់លេងល្អក្រោមការដឹកនាំរបស់លោកអានតូនីអូខុនទេហើយពេលនេះរូគេអាចរកគ្រាប់បាល់បាន6ប្រកួតជាប់គ្នានៅក្នុងការប្រកួតពានរង្វាន់អឺរ៉ុបវគ្គភ្នុកអៅដែលស្មើនឹងកំណត់ត្រារបស់រ៉ូណាល់ដូដែលធ្វើបានកាលពីឆ្នាំ2012និង2013លោកកាលូបានរកគ្រាប់បាល់បោកឆាសម្រាប់ Inter នៅនាទីទី5ដោយបាល់ពេលណាន់ទីបន្ទាប់ពីរូគេបាន Diego Carlos បង្កកំហុសធ្វើឲ្យដួលនៅតំបន់គ្រោះថ្នាក់គូបញ្ជាក់ថាខ្សែប្រយុទ្ធវ័យ27ឆ្នាំអាចរកគ្រាប់បាល់ជាបន្តបន្ទាប់ចាប់តាំងពីវគ្គ32ក្រុមចុងក្រោយបន្ទាប់ពី Inter បានធ្លាក់ចេញពីការប្រកួតវគ្គចែកពូល Champions League ឲ្យសួរច្រើន Juventus ដាក់តម្លៃខ្លួនត្រឹម18លានផោនសម្រាប់កីឡាករគោលដៅធំរបស់ក្រុម Manchester United នេះក្លឹប Juventus សុខចិត្តអនុញ្ញាតឲ្យខ្សែប្រយុទ្ធ Douglas Costa ចាក់ចេញក្នុងតម្លៃខ្លួនត្រឹម18លានផោនប៉ុណ្ណោះនៅរដូវក្តៅនេះចំពេលដែលក្រុមបិសាចក្រហម Manchester United កំពុងពិចារណាធ្វើការផ្លាស់ប្តូរមួយសម្រាប់តារាឆ្នើមរូបនេះគូបញ្ជាក់ថាកីឡាករសញ្ជាតិប្រេស៊ីលរូបនេះមិនស្ថិតក្នុងផែនការរបស់គ្រូបង្វឹកថ្មីក្រុម Juventus លោក Andrea Pirlo រួមទាំងកីឡាករ Sami Khedira ផងដែរបញ្ជាក់ថាក្រុមបិសាចក្រហម Manchester United បានភ្ជាប់ទំនាក់ទំនងអស់រយៈពេលជាយូរមកហើយជាមួយនឹងការចុះហត្ថលេខាលើអតីតកីឡាកររបស់ក្រុម Bayern Munich នៅរដូវក្រោយនេះមិនតែប៉ុណ្ណោះបើយោងតាមរបាយការណ៍ពី Toto Sport បានរាយការណ៍ថាក្លឹបសេះបង្កង Juventus កំពុងស្នើសុំតម្លៃខ្លួនប្រមាណត្រឹម20លានអឺរ៉ូ18លានផោនប៉ុណ្ណោះសម្រាប់កីឡាករវ័យ29ឆ្នាំរូបនេះខណៈលោក Pirlo មើលទៅហាក់ចង់ធ្វើការរុះរើក្រុម Juventus ទាំងមូលក្រោយពីការបណ្ដេញចេញរបស់លោក Maurizio Sarri ជាច្បាស់ហើយ Messi សុខចិត្តកាត់ថ្ងៃឈប់សម្រាកដើម្បីជួបពិភាក្សាជាមួយគ្រូថ្មី Koeman អំពីអនាគតរបស់ខ្លួនជាមួយក្លឹបយោងតាមរបាយការណ៍ចុងក្រោយពី RAC1 បានឲ្យដឹងថាខ្សែប្រយុទ្ធ Lionel Messi បានប្រាប់ទៅកាន់គ្រូបង្វឹកថ្មីលោក Ronald Koeman ថាខ្លួនហាក់ដូចជាមិនមានអនាគតច្បាស់លាស់នៅក្នុងក្រុម Barcelona ទៀតនោះទេជាស្ដាយ Messi បានកាត់បន្ថយថ្ងៃឈប់សម្រាករបស់ខ្លួនដើម្បីវិលត្រឡប់មកកាន់ក្រុម Barcelona វិញកាលពីថ្ងៃប្រហ័សដើម្បីអាចនិយាយទល់មុខគ្នាជាមួយគ្រូបង្វឹកថ្មីរបស់ក្លឹបហើយរបាយការណ៍ពីនោះបានបង្ហាញទៀតថាកីឡាករអាសង់ទីនបានប្រាប់ទៅកាន់លោក Koeman ថារូបគេមិនមានជំនឿចិត្តទៅលើប្រធានក្លឹបលោក Jose Bartomeu ទៀតនោះទេហើយកំពុងពិចារណាអំពីការចាក់ចេញដែលអាចទៅរួចមួយផងដែរនៅរដូវក្តៅនេះមិនតែប៉ុណ្ណោះរបាយការណ៍ពី RAC1 បានអះអាងទៀតថា Messi បានប្រាប់ទៅលោក Koeman ថាគេបានមើលឃើញអនាគតរបស់ខ្លួនដែលអាចនឹងចាកចេញពីក្រុមច្រើនជាងការស្នាក់នៅបន្តទៀត
Yang nào mình bỏ mình ấy anh vừa ở trong Manchester City chấp đám tìm khuôn bàn thắng tiệt. Khi nào crew bóng vật lô Pep Guardiola tăng tăng dây thả Messi cú tay bên chấp ở chìm được bọc luôn ở ai club Barcelona. Vẫn tay bà sân bà Messi khuôn ánh trong tập tù bàn cả phạm đồ nơi cần lại xe tiết nút. Bà hai chìa trong rồi bỏ lúc anh đang thưa cả đã xâm ná thông nào mỗi đó đã ra chân áo với 37 chân năm rồi này. មីណាមីណូមានជំរើសជាច្រើននៅក្នុងដៃប៉ុន្តែដោយសារតែកីឡាកររូបនេះទើបធ្វើឲ្យគេសម្រេចចិត្តដើរចូលលីវើពូលតែម្ដងតាគូមីមីណាមីណូសារភាពថារូបគេមានជំរើសផ្សេងទៀតនៅក្នុងដៃដើម្បីពិចារណាមុនពេលសម្រេចចិត្តជ្រើសរើសយកក្រុមហុងក្រហមលីវើពូលតាមការណែនាំរបស់ខ្ញីចាស៊ីនជីកាហ្គាវ៉ា ជាស្ដែងខ្សែប្រយុទ្ធសញ្ជាតិជប៉ុនរូបនេះបានបង្ហាញទម្រង់លេងដល់គួរឲ្យចាប់អារម្មណ៍មួយសម្រាប់ក្រុមរ៉េតប៊ូលសាប៊ើកជាពិសេសនៅក្នុងការប្រកួតក្របខណ្ឌឆាមពីនលីកដែលជាឱកាសដើម្បីធ្វើឲ្យរូបគេទទួលបានការពេញចិត្តពីសំណាក់ក្លឹបធំៗជាច្រើននៅអឺរ៉ុបហើយនៅទីបំផុតក្រុមរបស់លោកជូហ្គែនក្លុបក៏បានយកឈ្នះការប្រកួតប្រជែងនេះដើម្បីទទួលការចុះហត្ថលេខាលើមីណាម៉ៃណូបន្ទាប់ពីលីវើពូល យល់ព្រមលើតម្លៃខ្លួនប្រមាណជា10លានដុល្លារអាមេរិកអំឡុងពេលរដូវការដោះដូរកីឡាករកាលពីខែមករាមិនតែប៉ុណ្ណោះតាមការដឹងពីមីណាម៉ៃណូផ្ទាល់ក៏បានបញ្ជាក់ផងដែរថាការផ្ទេរមកកាន់ទឹកដីអែតហ្វែននេះអាចកើតឡើងបានដោយសារតែមានការណែនាំពីសំណាក់អតីតកីឡាកររបស់ក្រុមបូរូស៊ីដូម៉ុតនិងមែនឆេស្ទើយូណៃតិដលោក កាហ្គាវ៉ាដែលបានបញ្ចុះបញ្ចូលខ្លួនថាទីក្រុងមឺសេសាយគឺជាកន្លែងដែលត្រឹមត្រូវបំផុតសម្រាប់គេ លើពីនេះ មីណាម៉ៃណូបានប្រាប់ទៅកាន់ស៊ុបស៊ូស៊ើអំពីការពិភាក្សារបស់គេជាមួយកាកាវ៉ាថាត្រូវហើយខ្ញុំបានសួរគាត់ថាតើការកិត្តយ៉ាងណាចំពោះការផ្លាស់ប្តូរនេះនៅពេលនោះខ្ញុំក៏មាននិងកំពុងមានជំរើសផ្សេងទៀតនៅក្នុងដៃផងដែរដូច្នេះខ្ញុំក៏បានស្នើសុំឲ្យគាត់ជួយផ្តល់យោបល់គេបន្តទៀតថាហើយកាកាវ៉ាក៏បាននិយាយប្រាប់ខ្ញុំថាលោកគ្រប់ គឺជាអ្នកចាត់ការម្នាក់ដែលមានការយល់ដឹងល្អអំពីកីឡាហើយពេលនេះខ្ញុំក៏បានស្ដាប់តាមសម្ដីរបស់គាត់ព្រោះគាត់ក៏ធ្លាប់មានបទពិសោធន៍លេងក្រោមការដឹកនាំរបស់លោកក្លុបផងដែរ